នៅក្នុងរង្វង់ថ្ងៃប្រហោះទី25ខែវិច្ឆិកានេះអ្នកកើតឆ្នាំកុលធ្វើរឿងនេះព្រោះកំពុងមានហាងឆេងរីឯឆ្នាំជូតវោកម្សាញ់ថោះឆ្លូវនិងរោងត្រូវចូលស្ដាប់ទាំងអស់គ្នាជួងតាមការទស្សន៍ទាយរបស់កម្ពូគ្រូហោរាចន្ទសែបានទីថានៅក្នុងរង្វង់ថ្ងៃនេះឆ្នាំកុលជ្រូកមាសមានងើហេងមានលៀបមានរស័យខ្ពស់គួរឲ្យកត់សម្គាល់រកការងាររបស់រកស៊ីគឺល្អមានអតិថិជនច្រើនស្វាគមន៍បើការងារវិញរីកលូតលាស់ចេញផ្លែផ្កាល្អរីឯការប្រស្រ័យទាក់ទងគ្នាជាមួយញាតិមិត្តជិតខាងក៏ល្អណាស់ដែរដើម្បីលើករាសីកែប្រែខ្សែជីវិតឲ្យប្រចាំទៅចង់ដោយការទូទាយសូមលោកអ្នកប្រញាប់ចូល comment និង share ចេញឥឡូវនេះភ្លាមអ្វីៗនឹងបានសម្រេចដោយបំណងប្រាថ្នាសូមចូល comment លេខ168ឆ្នាំកុលរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតដោយសារដួងរាសីលោតឡើងដូចនេះបើមានកិច្ចការអ្វីលោកអ្នកអាចសម្រេចបានហើយពីព្រោះថាផលល្អៗនោះមិនឥតប្រយោជន៍ទេទាំងស្ត្រីបុរសបើលោកអ្នកមានកិច្ចការចាស់នៅសេះសល់មិនទាន់បានធ្វើនៅឡើយគប្បីសម្រេចបញ្ចប់បើពុំនោះទេវានឹងបង្កើតផលលំបាកនៅពេលឈានដល់ថ្ងៃខាងមុខវិញជាជាពំខានក្រៅពីនេះបើមានកិច្ចការណាសំខាន់ក៏អាចសម្រុកបានដែរពីព្រោះថាផលល្អៗតែរងចាំជានិច្ចសម្រាប់លោកអ្នកដែលប្រកបរបររកស៊ីជួញដូរមានការចម្រើនលូតលាស់និងហុចផ្លែផ្កាល្អៗមកវិញជានិច្ចសូមប្រញាប់ចូល comment លេខ888ឆ្នាំជូតរាសីខ្ពស់ត្រដែតការប្រកបការងារមានភាពរលូនល្អនឹងធ្វើអ្វីតែងសម្រាប់ដល់គោដៅថែមទៀតសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមិនថាការចេញធ្វើចំនួនតាមផ្លូវទឹកផ្លូវអាកាសឬផ្លូវគោក្តីការរកផលចំណូលបានចូលមកមួយគ្រាន់មិនសាមបំពង់កអ៊ីចឹងដែរចំណែកបញ្ហាសុខភាពបើលោកអ្នកត្រូវដេកមន្ទីរពេទ្យអាចត្រូវជាសះស្បើយហើយត្រូវចេញពីមន្ទីរពេទ្យទៀតផងសូមអស់លោកអ្នកប្រញាប់ comment លេខ168ហើយសៀចេញនិងបួងសួងយកលាភសំណាងទាំងអស់គ្នាឆ្នាំវោករាសីខ្ពស់ត្រដែតដំណើរជីវិតរបស់លោកអ្នកល្អប្រសើរដូចនេះផ្ដល់ផលល្អសម្រាប់លោកអ្នកចាត់ចែងការងារខ្លួនឯងពីព្រោះថាផលល្អៗតែងហុចផលមកវិញផងដែរចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នេះគឺជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើចំនួនតូចធំបំផុតការធ្វើដំណើរឆ្ងាយជិតជួបសេចក្តីសុខសេមសានទាំងពេលទៅនិងត្រឡប់មកវិញសូមអស់លោកអ្នកប្រញាប់ចូល comment លេខ999ទាំងអស់គ្នាឆ្នាំអាសាញ់រាសីខ្ពស់ត្រដែតដំណើរជីវិតរបស់លោកអ្នកល្អប្រសើរគួរសមម្ល៉េះហើយធ្វើឲ្យមានការរីកចម្រើនច្រើនរឿងក្នុងនេះមិនថាជារឿងកិច្ចការងារប្រចាំថ្ងៃបញ្ហាប្រកាសនិងពិសេសរឿងផ្ទាល់ខ្លួនតែម្ដងចំពោះអ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកអាចសម្រុកឲ្យពេញដៃពេញជើងបានហើយហើយអាចរកផលកម្រៃគ្រាន់កក់ក្តៅថែមទៀតសូមអស់លោកអ្នកចូល comment លេខ777ឆ្នាំថោះរាសីខ្ពស់ត្រដែតលោកអ្នកធ្វើអ្វីឃើញថាជួបបញ្ហាបន្តិចបន្តួចចូលជីជីផងដែរប៉ុន្តែយ៉ាងណាមកដល់ពេលនេះបើលោកអ្នកចេះរៀបចំនោះបញ្ហាដែលលំបាកនឹងប្រែមកធូរស្បើយវិញហើយសម្រាប់ថ្ងៃនេះដែរដោយសារដួងរាសីឡើងខ្ពស់ដូចនេះបើលោកអ្នកចង់ធ្វើការអ្វីមួយគឺតែងហុចផ្លែផ្កាមកវិញគ្រាន់ជាទីពេញចិត្តរីឯបញ្ហាស្នេហាប្រុសស្រីបើចង់យកនរណាម្នាក់ជាគូគប់ត្រូវចេះពិនិត្យពិច័យឲ្យបានច្បាស់លាស់ទើបមិននាំក្រុមគ្រាចិត្តនៅពេលក្រោយសូមអស់លោកអ្នកប្រញាប់ចូល comment លេខ789ទាំងអស់គ្នាឆ្នាំឆ្លូវរាសីខ្ពស់ត្រដែតសម្រាប់កិច្ចការងារនានាបើលោកអ្នកមានការតាំងចិត្តធ្វើតែងាយឆាប់ចប់ហើយពិសេសអាចទទួលបានផលកម្រៃច្រើនទៀតផងចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញបើទោះចេញទីចិត្តទីឆ្ងាយក៏ដោយគឺសមប្រកបដោយអាចប្រមូលផលចូលផ្ទះវិញយ៉ាងត្រជាក់ចិត្តជាជាពំខានការធ្វើដំណើរឆ្ងាយចិត្តជួបភាពសុខដុមទាំងពេលទៅនិងត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានភាពសស្រាយនិងកំពុងតែបើកទំព័រថ្មីសម្រាប់អ្នកហើយសូមអស់លោកអ្នកប្រញាប់ចូល comment លេខ888ទាំងអស់គ្នាឆ្នាំរោងរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតដោយសារដួងរាសីលោតឡើងដូច្នេះហើយបើមានកិច្ចការអ្វីលោកអ្នកអាចសម្រុកបានហើយពីព្រោះថាផ
ផលល្អល្អនោះមិនឥតប្រយោជន៍នោះឡើយទាំងស្ត្រីបុរសបើលោកអ្នកមានកិច្ចការចាស់នៅសេសសល់មិនទាន់បានធ្វើនៅឡើយគប្បីសម្រោគបញ្ចប់បើពុំនោះទេវានឹងបង្កើនផលលំបាកនៅពេលឈានដល់ថ្ងៃខាងមុខវិញជាជាពុំខានក្រៅពីនេះបើមានកិច្ចការណាសំខាន់ក៏អាចសម្រោគបានដែរពីព្រោះថាផលល្អៗតែងរងចាំជានិច្ចសម្រាប់លោកអ្នកដែលប្រកបរបររកស៊ីជួញដូរមានការចម្រើនលូតលាស់និងហុចផ្លែផ្កាល្អៗមកវិញជានិច្ចសូមអរលោកអ្នកប្រញាប់ចូលខមមិនលេខ888ហើយសេះចេញនិងបួងសួងយកលៀបទាំងអស់គ្នា